lấy mình nó không chấm này sắt cuốc với chiến sắt ấy hết cái nèมันอาจจะเปรียบជាមួយយើងបានទេយើងគឺជាសត្វទន្សាយដ៏មហាសៃលឿនសត្វដង្កើកឯងវាគឺគើមមិនអាចរត់លឿនជាងយើងទេយើងគឺជាសត្វទន្សាយដែលប្រណាំងលឿនជាងគេយើងផឹកទឹកទន្សើមរាល់ថ្ងៃដោយសារតែសត្វចងឈឺចាប់បាត់សេច្រើនជាងណាដល់ហើយនឹងចំនួនវាភាពគ្មានមិនដែរប៉ុណ្ណឹងបាទមកយំធ្វើម៉េចសាច់អីគេហ្នឹងហើយកូនចាប់ទូចមេចាប់ឆ្លើយបានកូនតែកូនកុំហៅឆ្ងាយពីម៉ែពេកចេបទៅទៀស្លាប់ហើយចេញភ្លៀងពេលហើមកដល់សួនច្បារចេបសួរម៉ែខ្ញុំឃ្លានហើយកូវមួយកំពុងតែវាកើវាឧទានឡើងហាយើងនឹងស៊ីឯងកូនដង្កូវតិចខ្លួនបាត់នៅក្នុងកំពតព្រៃចេបជួយផងនៅមិនឆ្ងាយនៅក្នុងផ្ទះម៉ងសួរទៅម៉ែបងម៉ែបងមានឮសំឡេងពីជ្រឿទេនាងខិតទៅជិតពួកគេចេញពីផ្ទះដោយរត់ព្រមទាំងស្រែកចេញឲ្យឆ្ងាយអាឆ្មាចង្រៃម៉ែវិញពេលឈើចេញហើយយកដៃចាប់ជីបដែលកំពុងតែមកពេកកំពុងតែមួយសោកស្ដាយអត់បានចប់រឿងមួយទេណាម្ដងមួយមកខ្នងតាមពីមួយធ្វើឲ្យម្ដាយដាក់កូនលើផ្លូវអញ្ចឹងយើងបើកសភៅឲ្យកូនមើលហើយកម្មវិធីលឿនកូនដាក់នៅលើផ្លូវហ្នឹងបើកសភៅឲ្យកូនមើលទៅតាមកម្រិតសភៅកូនហ្នឹងណាលេខអស់អញ្ចឹងអត់អីកូនដៃជាប់ជាប់កាន់ពីមើលដាក់កូនលើផ្លូវហ្នឹងបើកសភៅឲ្យកូនមើលចង់ពណ៌ក្រហមចង់ឡើងនំប័ងចង់ឡើងនៅនំប័ងចង់
xây dựng hơi luôn cho cả mấy cô xây dựng hơi có đào quy trình xây dựng hơi đồng thời đưa cả mấy cô là vật cổ có những xu thật ra đưa vào nhau mấy cô để mấy cô là đi cùng nhau cái đào hơi đi xu tất hàng xa rồi mình cho một đào thấy đào trà chỉ sư bông sấy trà chừng riệp xưa trà bông sấy bông thưa ấy nè nhom bông bạc sập phơi ai con mưa bông trà bông vô tha vì miền thả bây giờ mấy con này bông vô sập phơi và bài con trà nhom kết tha vì miền bị giàu chớ na vừa con dương đại square chẳng bạc sập phơi ai mới bị square bị làn ai chẳng á nè bông bông vô sập phơi cha giờ từ giờ ăn tam tia chúng ta vì trong mưa hụt cha là chẳng ở trong siêu bông một tiết ta bông vô tha ở mình đi phá ôn chắc muốn đấy là chụp bài của màn chắc mình không đẹp lắm ôn chụp màn này bông buôn năm bông cha ôn chơi ăn đấy bông toàn chơi ăn hả cha bông chơi tha sập phơi ôn là toàn chơi ăn cái bài chơi sập phơi dầm ai ônแต่bông cái tha mẹ tạo chạy cả đảo ôn nhom giờ ai mưa nó viên miên ca chè đưa có trăm pi cá dân giấy á việc chơi ăn ấy phần tay pe dân giấy việc đập bàn hay việc đăng ru khơi ru chẳng bị ai rồi bỏng chà hay bông đa chơi được bao nhiêu tệ hả ôn chay giờ từ chuồng cá pe môn kén việc giờ tầm mưa hụ chân tư việc can ơi dừng mưa an ơi việc snap hay năng vì chân đang bị hụt năng say dân phèo bia ta bằng chắc hạt ấy ban chỉ bông miên cùng lo ăn sẽ phải ôn đập về ok của tha mấy viên nữ ở nghiêm tập pe vì miên sập hơi năng mưa tới vì chập ở rắm rương sập hơi nó bỏ tập pe hái vì chập ở rắm vì miên cà chẳng đạp chẳng tới vì kềnh luôn chà con trai bông sấy bông chuỗi đài bông cú men kri xong một đòn tiếp bóng cú men kri chà cha bông có chuối đà mua phân xuân linh cha bông nằm áo màu
ូននឹងមកអានសភៅដើម្បីឲ្យវាចេះដឹងពីចេះដឹងឲ្យចេះដឹងស្គាល់ពីសភៅរៀនមានអត្ថប្រយោជន៍ជាច្រើន ចាអញ្ចឹងបងឃើញថាមកទីនេះក៏ដល់អូនដែរថាតើបងកំដរអូនធ្វើអីខ្លះទៅ មកទីនេះកំដរមានអូនឲ្យអានសភៅនិងផាត់រូប តើអូនអានទៅធ្វើអីខ្លះ សភៅភាពខ្ញុំចង់អានអីចឹងសភៅមើលរូបភាពពីនេះប្រាប់វាដឹងពីរូបភាពនេះជាអសននេះ ហើយអូនអាយុប៉ុន្មានហើយអូនចូលរៀននៅបង វាអូនអាយុ4ឆ្នាំតន់ចូលរៀននៅរៀនមត្តេយ្យឡើយ ហើយបងគិតថាការមកអានសភៅនេះវាបានជួយឲ្យអូនមានអត្ថប្រយោជន៍អីខ្លះទៅ ជួយឲ្យវាមានអត្ថប្រយោជន៍ឲ្យដឹងឲ្យស្គាល់ពីអក្សរឲ្យស្គាល់មិត្តភ័ក្តិចិត្តខាងជុំវិញខ្លួនដើម្បីងាយទៅរៀនសាលានេះវាស្គាល់មិត្តភ័ក្តិច្រើន ចាឃើញថាភាគច្រើនមានជាអ្នកម្ដាយជូនអូនមករៀនមកអានសភៅអានអីតែបងក៏ជាឪពុកបងអាចចំណាយពេលវេលាមកជូនអូនមកអានសភៅដែរបងជឿថាយ៉ាងម៉េចដែរតែគឺបងខ្លាចចឹង យល់ថាវាមានអត្ថប្រយោជន៍ច្រើនហើយណាខ្ញុំមានពេលវេលាដែលឆ្លៀតឱកាសពីការងារអញ្ចឹងទៅខ្ញុំជួយមកបង្ហាញរៀនឲ្យវាងាយស្រួលនឹងចេះដឹងទៅអនាគត ក្រៅពីនាំមកអូនមកអានសភៅនេះតែនៅផ្ទះបងឲ្យអូនអានសភៅអត់ទេហើយអានសភៅអីខ្លះដែរ នៅក្រៅពីអានសភៅនៅទីនេះនៅផ្ទះខ្ញុំជួយបង្ហាត់រៀនឲ្យអានសភៅរឿងសភៅសរសេរហើយអក្សរសរសេរអីជាដើម ហើយតាំងពីបងដល់អូនមកទីនេះហើយតាំងពីអត់ទាន់មកតើអូនមានភាពខុសប្លែកមិនខ្លះទេ តាំងពីខ្ញុំនាំកូនមកទីនេះវាមានភាពខុសប្លែកច្រើនវាគឺថាចេះដឹងបានច្រើនហើយស្គាល់អ្វីច្រើន ចាអ្វីខ្លះតែបងថាស្គាល់ច្រើន ស្គាល់ពីអក្សរពីរូបការនិយាយស្ដីនឹងអ្នកគ្រូគាត់និទានរឿងអីឲ្យស្ដាប់បង្ហាត់បន្ថែមពួកខ្ញុំជួនកាលមិនសូវបានមើលដិតដល់អញ្ចឹងអ្នកគ្រូគាត់ជួយបង្ហាត់រៀនបន្ថែម តើបងយល់យ៉ាងម៉េចដែរទៅសម្រាប់ការបដិគោលកូនឲ្យចេះអានទៅវិញអញ្ចឹងតែគាត់មិនចូលរៀនតើបងយល់ថាមានអត្ថប្រយោជន៍ខ្លះទេ យល់ថាមានអត្ថប្រយោជន៍ជាច្រើនដើម្បីទៅអនាគតវា ចាអរគុណច្រើនបងចាសូមឈ្មោះបងម្ដងទៀតណាបងឈ្មោះ ប៉ិនស៊ុនលី ប៉ិនសិនលី ស៊ុនលី អរគុណបង ស្អីបដាខ្ចីស ចាចាំអត់ពេលខ្ចីគេទៅដើរទៅនោះ បាទបាទ អញ្ចឹងយើងមិនសិននឹងពីមិន បាទយើងអាចទៅរត់ខ្ចីហើយខ្ចីយើងមកទៅឲ្យពូនមើលខ្ចីពីប៉ាឲ្យទៅយកទៅផ្ទះចឹងសំផ្លេចទៀតរបៀបកូនក្មេង2នាក់សិនណា សួស្ដីអូនណាអូនឈ្មោះអីដែរ ហេងស៊ូនេះ យុម៉ានហើយ 12 12ឆ្នាំទីដាក់ទីម៉ានអូន ទី7 អូនមកទីនេះធ្វើអី ខ្ញុំមកមើលប្អូន មើលប្អូនយកប្អូនមកធ្វើអីនៅហ្នឹង មករៀននៅហ្នឹង មានរៀនអីខ្លះ អានរៀនលេខ អញ្ចឹងអូនខ្លួនឯងមានអានអត់ ខ្ញុំអាន ហើយអូនអានសភៅពេទ្យអីខ្លះទេនេះ ហើយរឿងនិទានសម្រាប់ក្មេងៗ សភៅពេទ្យអីខ្លះដែលអូនបានអានជួយរៀបរាប់ឲ្យបងស្ដាប់ផង សភៅរឿងភេទរឿងព្រេងបុរាណ អីទៀត រឿងកំ ប្លែងប៉ុន្តែចា អូនចូលចិត្តអានសភៅអត់ ចូលចិត្ត ហេតុអីបានចូលចិត្តអានសភៅ ឆ្លាញ់ចូលចិត្តការអាន ហេតុអីទៅវាមានអត្ថប្រយោជន៍ អាយយើងចេះចេះអានចេះ
ចេះសម្រាប់អូនតាំងពីមកអូនជូនមកអាននៅហ្នឹងថាមានការវិវត្តមិនខ្លះគាត់ថាប្រែប្រួលមិនខ្លះ គាត់ចេះសរសេរអក្សរហើយចេះអានទាំងពីរដែរ ហើយនៅផ្ទះអូនមានប្រៀនបងអូនថែម រៀនទៅ ប្រៀនមិនខ្លះទៅ រៀនឲ្យវាសរសេរឲ្យអាន ប៉ុណ្ណឹងទេអរគុណច្រើនអូនឈ្មោះអីបងឈ្មោះ ហេស៊ីវនី បណ្ណាបាត់ទេ Vâng này. Như đấy, cam sập hơn quá. Mưa rồi, sập hơn nào xuống đi. សួស្ដីអូន ដៃ បងធ្វើអីកូន បងធ្វើមើលចផៅ មើលភៅកូនមើលភៅអី ចផៅសភាព អញ្ចឹងហើយនៅក្នុងនោះគេនិយាយអីខ្លះបងកូនមើលមានអីខ្លះក្នុងហ្នឹងមើលប្រាប់វិញមើលកូនមានអីខ្លះ មានមនុស្សហើយនឹងម្ដាយ ហើយអូនយើងបានអី ខ្ញុំ5ឆ្នាំ អូនចេះអានសភៅនៅ នៅវិញ នៅទេ ចា ហើយចាអូនមើលអញ្ចឹងអូនយល់អីខ្លះមើលក្នុងសភៅហ្នឹងអូនយល់អីខ្លះ ចាំមុនហ្នឹងឃើញលោកគ្រូរៀនអានសភៅអូនចូលចិត្តការនិទានមកលោកគ្រូហ៎ ចា ចូលចិត្តការនិទានរឿងរបស់លោកគ្រូហ៎ ចូល ចូលចិត្តមិនខ្លះពេលលោកគ្រូនិទានរឿងចូលចិត្តមិនខ្លះ ចូលចិត្តចូលចិត្តមិនខ្លះកូន ចូលចិត្តអានចផៅ ចូលចិត្តអានសភៅឥឡូវប្រាប់មិញបានទេអានសភៅមានថាចង់អីខ្លះទៅពេលអាន អាន បានកូនស្គាល់អីខ្លះ ស្គាល់ឈូកហើយនឹងទាគោហើយនឹងទា ចឹងហើយមិញគឺលោកគ្រូសួរថាតម្រៃហើយនឹងទាមួយណាធំជាងកូនថាម៉េច កងានធំកងានកវែងជាង ចឹងងានកវិញជាងអី ជាងក៏ទា ចឹង ចា ហើយកូននៅផ្ទះមានដែរអានសភៅទេ អត់ដែរហ៎ អត់ដែរកូនមកតែហ្នឹងឯង ចា អរគុណច្រើនចឹងអូនឈ្មោះអី ខ្ញុំឈ្មោះលៀងតាច់ហៀង លៀងតាច់ហៀងអរគុណ Áo từng pi nhá. Linh cái má này Linh. មកកូននេះមកកូនកាន់សភៅមកក្បាលមក កូននេះកូនមើលនេះសិន Con anh cam sập hơn nó mới đi đây sọp nữa à chú con ấy. មកកូននេះសួស្ដីអូន ស្ដី អូនមកអីកំពុងធ្វើអីកូន ខ្ញុំឈ្មោះប៉ាលីនខ្ញុំកំពុងអានសភៅ អានសភៅអីគេ អានសភៅរឿងអីគេកូន រឿងបរោះតំដៃ ហើយអូនក្រៅពីអានសភៅហ្នឹងចិត្តអានសភៅប្រភេទអីខ្លះ ខ្ញុំចូលចិត្តអានសភៅខ្មែរនិងជាសាស្ត្រ ហេតុអីបានជាអូនចិត្តអានសភៅបែបហ្នឹង ខ្ញុំចូលចិត្តសភៅហ្នឹង ហើយចុះសភៅដែលអូនកំពុងអានហ្នឹងគេនិយាយពីអីខ្លះអូនដឹងទេ គេនិយាយពីបរោះសម្ដេចតំដែង4នាក់ ធ្វើអីខ្លះគាត់បារម្ភ9នាក់ហ្នឹងគាត់ធ្វើអីខ្លះ គាត់កំពុងជួយគាត់បានដើរគ្រប់ទីកន្លែង អូនលីនអាចប្រាប់បងបានទេអូនអានសភៅមានអត្ថប្រយោជន៍អីខ្លះសម្រាប់អូន ពីអត្ថប្រយោជន៍ខ្ញុំមើលសភៅអាចចាំបានច្រើនខ្ញុំមើលសភៅអាចចាំបានច្រើន ចាំបានច្រើនហើយអូនមួយថ្ងៃក្នុងមួយថ្ងៃមកនេះបានដង ខ្ញុំ
nhưng mà ngày mau ban được bom តែចង់ក្រៅពីអានទៅនេះនៅផ្ទះអូនអានទៅ អានធ្វើអីខ្លះ ăn hơi khmai តែក្រៅពីហ្នឹងគេពេលតនីអូនធ្វើ ជួយធ្វើការងារមក ហើយអូននិយាយដាក់ទីម៉ាដែរបាទ ខ្ញុំរៀនដាក់ទី7 ទី7ហើយនៅដាក់ទី7អូននិយាយអានទៅធ្វើអីខ្លះដើម្បីឲ្យរៀនទៅដែរ ខ្ញុំអានមីចំភើទាំងណា ហើយអ្នកនៅក្បែរនេះពួកម៉ាក់ ពូម៉ាក់អាចឆ្កែទៀតណា ឈ្មោះអីដែរខាងក្បែរខ្លួននេះ អធិ អធិអធិដាក់ទីម៉ាដែរ បាយ តែមកនឹងទៅអី បាទមកយកប្អូន មកយកប្អូនណាហើយអូនដែរអានទៅធ្វើអត់ តែដែរ ហើយអូនអានទៅធ្វើអីគេបងអាន ឈឺជាភើកប់ ហើយកក់ហើយនៅក្នុងហ្នឹងគេនិយាយអីខ្លះ និយាយពីកប់ទីថៃ និយាយពីកក់ទៅខ្លីហើយតើវាមានអត្ថន័យអីខ្លះការអានទៅធ្វើអូនយ៉ាងអី ឲ្យយើងចាំ ចាំអីខ្លះទៅ ចាំនេះហ៊ានហាត់ចាស់ហ៊ាន ហើយដែរមកស្ដាប់លោកគ្រូនិទានរឿងឲ្យស្ដាប់ហ៎ តែដែរ ហើយមិនដែរចូលចិត្តលោកគ្រូហ៎ ហើយ ចូលចិត្តមិនខ្លះ ទៅចិត្តគាត់និយាយឲ្យសើច ហើយមិនទៀតចាអូនពេលលោកគ្រូនិទានរឿងចូលចិត្តលោកគ្រូថងណាខ្លះ ចូលចិត្តគាត់និយាយកំប្លែង អីទៀត គាត់ពេលnhiềuដងចូលចិត្តគាត់ តែនៅផ្ទះម៉ាក់ប៉ាដែរអានទៅឲ្យស្ដាប់ហ៎ បាយ អានទៅរបៀបមិនខ្លះ អានភើរឿងទៀន រឿងនិទានអញ្ចឹងអូននេះវិញម៉ាក់ប៉ាដែរអានទៅឲ្យស្ដាប់ អានអង់គ្លេសច្រាប ហ្នឹង តាខ្ញុំ ល្អណាមិននិយាយអង់គ្លេសឃ្លាពីឃ្លាអី អត់ចេះចិត្ត ABC ណា ចាឥឡូវសូត្រ ABC មើល ចេះបន្តិចណាខ្ញុំមានតែហ៊ាន ឥឡូវចេះមេសូត្រខ្មែរអត់ ចេះដែរ មេសូត្រទី3មានអីខ្លះមើលសូត្រឲ្យមីងស្ដាប់តិចមើលរើសមកឃ្លាឲ្យមីងស្ដាប់តិចមើលដល់សូត្រមើល អត់អ្នកប្រមកផផឹកធ្វើភឿននៅក្មេងជឿដៃចានតឹងស្របងងងវិញចំហអួតឯងមិនចេះប្រដន់អួតទាំងបំពៀនផឹកថ្ងៃដូចមានផឹកងយឬអត់អាចចេះតែកាន់ចាន់ចេះតែកាន់ផឹកដែរកំណាត់យកត្រៃបាញ់ចាំសាធនា1 2ពីកោសនាស៊ីមិនកិច្ចខ្លាចកម្មហត់ជើហបាត់អត់បាយរស់ឆ្នាំអត់ត្រៃបាញ់ចាំកុំទៀត ចំណងជើងថាម៉េចកំណាប់ហ្នឹង នេះឲ្យអ្នកប្រមឹក អ្នកប្រមឹកខាងនេះចេះកំណាប់គេអត់ចេះអត់ចេះចាំបើឲ្យច្រៀងចេះអត់អត់ដែរឥឡូវមានអីចង់និយាយថាអរគុណលោកគ្រូដែលគ្រូអានសភៅអានឲ្យយើងស្ដាប់អីចឹងមានអីអរគុណឡៃអង្គការហ្នឹងឯងសម្រាប់ការឲ្យសភៅអានមានការជឿរឿងមានអីចឹង អរគុណគាត់ដែលបានយកសភៅនាំឲ្យខ្ញុំអានគ្រប់គ្នាទាំងអស់ ហើយចង់អានសភៅអីបន្ថែមទៀតចង់ឲ្យគេយកទៅបន្ថែមបែបណាទៀតទៅឲ្យអាន ហើយបែបរឿងបុរាណ ខ្ញុំអានបុរាណអរគុណច្រើនចឹងអរគុណបាទឥឡូវសូមឈ្មោះលេងមកលេងឈ្មោះអីទៀតមិញ គឺឈ្មោះបាយ អីគេមកហ្នឹងហ៎ បាទ ប៉ាលីនសុកសេរី ពីកោះបី នេះអូរើសភៅនោះនេះហើយហ្នឹងភៅណាដែលមួយដែលយើងមើលទៅឃើញល្អសម្រាប់កូន បងធ្វើអីណា ចាខ្ញុំកំពុងខ្ចីសភៅយកឲ្យកូនអាន អញ្ចឹងបងចេះធ្វើអីខ្លះ ខ្ចីសភៅរឿងចា
បងយកទៅឲ្យអូនអានខ្លួនឯងក៏បងអានឲ្យអូនស្ដាប់ ខ្ញុំអានឲ្យកូនស្ដាប់ ហេតុអីបានជាបងយកសភៅទៅផ្ទះឲ្យអានឲ្យកូនស្ដាប់នៅផ្ទះ ចាមានអត្ថប្រយោជន៍ច្រើនដូចថាខ្ញុំកូនអត់ចេះអក្សរទេខ្ញុំអានឲ្យស្ដាប់ទៅកូននឹងអាចស្គាល់អក្សរហើយដូចថាចងចាំចាហើយមានប្រាជ្ញាឆ្លៀសវៃ ឃើញថាអូនក្នុងមួយថ្ងៃបងចំណាយពេលប្រហែលម៉ោងក្នុងការអានឲ្យអូនស្ដាប់នៅផ្ទះ ចានិយាយពីរឿងអានដូចថាប្រហែលជារយៈពេល1ម៉ោងទៅ2ម៉ោងព្រោះមួយថ្ងៃ2 3ដងនោះ ចា ជាពិសេសមុនចូលគេងចា ហើយបងយល់ថាមានអត្ថប្រយោជន៍អីខ្លះទៅសម្រាប់ការមានបណ្ណាល័យឲ្យបងជិះសភៅយកទៅផ្ទះឲ្យកូនអានអញ្ចឹងហើយមានអត្ថប្រយោជន៍អីខ្លះ ចាមានអត្ថប្រយោជន៍ទាំងក្មេងតូចទាំងក្មេងធំនាំឲ្យដូចថាក្មេងហ្នឹងមានការចង់អានច្រើនហើយនឹងអាចដូចថាស្គាល់អក្សរច្រើនហើយមានការចងចាំបានច្រើនហើយសម្រាប់បងផ្ទាល់តើបងមានអ្វីជាការសម្រាប់ទៅដល់កន្លែងនេះផ្ទាល់អង្គការផ្សេងដើម្បីនាំសភៅយកមកឲ្យកូនអានអីនៅក្នុងភូមិបងចា ខ្ញុំសូមសំណូមពរដល់អង្គការគ្រប់អង្គការដែលដូចថាមានចិត្តដូចថាដល់ក្មេងៗអញ្ចឹងចង់នាំសភៅរឿងល្អចារឿងពីមុននិងរឿងសម័យឥឡូវចង់ឲ្យដូចថាក្មេងដឹងពីសម័យមុនផងដឹងពីសម័យឥឡូវផងចាអរគុណច្រើនបងស្រីចាខ្ញុំឈ្មោះព្រៀងសុវណ្ណសួស្ដីបងប្រុស បាទសួស្ដី បងកំពុងធ្វើអីបង កំពុងជ័យសភៅអ្នកគ្រូយកទៅអានឲ្យកូនស្ដាប់នៅផ្ទះ ចាបងជ័យសភៅប្រភេទអីខ្លះ ពៅប្រភេទរឿងនិទានឆ្កែកញ្ចក់ហើយនឹងសភៅមិត្តសម្លាញ់ ចាអញ្ចឹងបងការយកសភៅទៅអានឲ្យអូនអាននៅផ្ទះអញ្ចឹងមានអត្ថប្រយោជន៍អីខ្លះទេ ប្រយោជន៍ជំនួយខួរក្បាលវាឲ្យការចងចាំហើយនឹងឲ្យវាឆ្លាតវៃនឹងការអក្សរសាស្ត្រនិងអក្សរផ្សេងៗឲ្យវាចាំឲ្យល្អ អញ្ចឹងពេលយកទៅបងអានឲ្យអូនស្ដាប់ឬក៏បងឲ្យអូនអានមកដែរ ខ្ញុំអានឲ្យស្ដាប់ បងអាននៅពេលណាដែរ នៅពេលចូលបាយរួចចិត្តចូលគេង ហេតុអីបងរបស់ជឿរឿងយកពេលចិត្តចូលគេងហ្នឹងអានឲ្យអូនស្ដាប់ ព្រោះទុកពេលវេលាបន្តិចហ្នឹងឲ្យវាស្ដាប់ហើយនឹងទុកពេលវេលាឲ្យវាចូលគេងឲ្យបានឆាប់តិច ចាអញ្ចឹងសម្រាប់បងផ្ទាល់ការបងជាឪពុកជាម្ដាយជាឪពុកម្ដាយរបស់កូនក្មេងអញ្ចឹងហើយយើងជឿសភៅយកទៅអានឲ្យកូនអញ្ចឹងតែបងយល់ថាវាជាទម្លាប់ល្អទេសម្រាប់ឪពុកម្ដាយទាំងអស់គ្នា បាទខ្ញុំគិតថាជាទម្លាប់ល្អឲ្យជួយឲ្យកូនយើងឲ្យវាឆ្លាតវៃ សម្រាប់បងផ្ទាល់តើបងនឹងពង្រីកខ្លួនឯងបានន័យថាចេះនឹងធ្វើយ៉ាងណាដើម្បីឲ្យកូនចូលចិត្តអានទាំងថ្ងៃអាទិត្យ បាទខ្ញុំនឹងឆ្លៀតពេលវេលាឲ្យច្រើនចៃសភៅឬសភៅយកទិញសភៅថែមអានឲ្យស្ដាប់ជារៀងរាល់ល្ងាចពេលចូលគេងឲ្យវាចាប់បាននឹងការលូតលាស់ខួរក្បាលវាឲ្យឆ្លាតវៃនឹងការយើងអានឲ្យស្ដាប់ហើយពេលវាធំចេះសរសេរចេះអានហ្នឹងវាអាចចងចាំវាឆ្លាត កូនបងអាយុប៉ុន្មានខ្លះ បងវាអាយុ6ឆ្នាំហើយអាប្អូនវា3ឆ្នាំ ចាអរគុណច្រើនបង បាទ បងប្រុសជួយដែរ ខាត់វាស្នា ចា ខាត់វាស្នា ហាត់វាស្នាអរគុណបងចាបងចាមិនគិតថាបងពងធ្វើអីខ្ចីសភៅបងឲ្យខ្ចីសភៅកូនមើលនៅពេលណាដែរបងពេលយប់បងអានឲ្យអូនស្ដាប់ឬក៏អូនអានខ្លួនឯង ពេលខ្ញុំទីចឹងយប់ឡើងកូននិយាយរៀនឲ្យខ្ញុំស្ដាប់ចាខ្ញុំរវល់ធ្វើការពេលនេះចាដល់ពេលខ្ញុំនៅតនេចឹងទៅខ្ញុំយកសភៅកូននេះអានស្ដាប់ចាអញ្ចឹង ហេតុអីបានជាបងសម្រាប់ចិត្តយកសភៅទៅអានឲ្យកូនស្ដាប់នៅផ្ទះចឹង កូនចេះច្រើនចាខួរក្បាលល្អហើយមកសាលានេះកូនចេះបានច្រើនអង់គ្លេសក៏ចេះបានច្រើនហើយការនិយាយស្ដីក៏បានល្អ មួយណាដែរកូនបងមកតាសុំមកមួយម៉ាត់មើលមិនលឺបកកាយអង់គ្លេសផងមក 1 2 3កូន មករាប់1 2 3មីស្ដាប់តិចមើល មកកុំមកចេះទាំងអស់រាប់ពី10ដល់30លេខ30 តារាប់បានទេមកជួយមួយមកអៀនអញ្ចឹងចាអញ្ចឹងសម្រាប់បងផ្ទាល់តែបងយល់ថាការវិវត្តរបស់ក្មេងតាមរយៈការអាននេះវាយ៉ាងម៉េចដែរទៅ បានល្អអូនតែនិយាយទៅតាំងពីកូនចូលសាលានេះមកចេះដឹងទាំងអស់អក្សរក៏អានត្រូវហើយពាក្យចេះដឹងក៏បានល្អតែឲ្យយើងបានរវល់យើង
ផ្ញើអ្នកគ្រូអញ្ចឹងទៅយើងបានទៅធ្វើការរោងចក្រដែរចាយើងបានទៅនេះពេលយប់ណាពេលថ្ងៃសុក្រថ្ងៃសៅរ៍អញ្ចឹងកូននៅមួយអ្នកគ្រូអញ្ចឹងណាអញ្ចឹងបងយល់ថាគ្រូនៅនេះមិនដែរ ល្អទាំងអស់ចាជួយបង្រៀនកូនយើងឲ្យចេះដឹងបានទាំងអស់ពេលញ៉ាំបាយពេលមុជទឹកពេលដុសធ្មេញដល់ពេលដល់ផ្ទះអញ្ចឹងពេលញ៉ាំបាយហើយវាទៀតដុសធ្មេញវាថាអ្នកគ្រូល្អទាំងអស់ហ្នឹងហើយកូនបានចេះដឹងទាំងអស់ក្នុងចូលរៀនសាលានេះណាចាហើយណាមួយយើងជួយធូរភារយើងផងយើងថាយើងជួយការរោងចក្រអញ្ចឹងយើងមានពេលវេលាមើលកូនអញ្ចឹងយើងបានផ្ញើអ្នកគ្រូទៅចាតែបានសុំឲ្យអង្គការជួយទៅថាជួយក្មេងៗណាហើយបានរៀនចេះដឹងចាយើងរៀនសាលារត់ក៏វាមិនសូវដែរដូចសាលាតែអង្គវាចេះដឹងទាំងអស់ព្រោះបានចេញទៅវាក៏ចេះច្រើនដែរចាអរគុណច្រើនបងស្រីមួយដែរបានចាជំរាបសួរអ្នកគ្រូចាជំរាបសួរអូនចាអ្នកគ្រូឃើញថាអ្នកគ្រូនៅទីនេះទូនាទីអ្នកគ្រូមិនអីដែរអ្នកគ្រូខ្ញុំដូចថាទីទូនាទីនៅទីនេះខ្ញុំមេក្រុមគ្រប់គ្រងនៅសាលាតែចារាល់ថ្ងៃអ្នកគ្រូបរិញ្ញាអូនទៅលើអីខ្លះទៅថាឲ្យការមើលការខុសត្រូវខ្ញុំបង្រៀនតាំងពីបូរេសំណេរបូរេកណិតនិងសកម្មភាពសភៅរឿងទាំងអស់ចាអ្នកគ្រូអាចជំរាបបានទេថាក្នុងការមើលថែអូនឲ្យចេះទៅសេចេះអានហ្នឹងវាជួបនៅការលំបាកអីខ្លះទៅឧបសគ្គចាជួបច្រើនដែរកូនក្មេងដែលពេលយើងនៅថែទាំហ្នឹងកូនក្មេងដែលចូលមកដំបូងនេះទី1គាត់អត់ចេះកាន់ខ្មៅដៃទេចាសភៅក៏គាត់អត់ចេះដែរដល់ពេលគាត់មកនៅជាមួយពួកខ្ញុំទៅអានសភៅក៏អានសភៅរឿងហ្នឹងក៏គាត់ចេះខ្មៅដៃដែលកាន់ផាត់រូបក៏គាត់ចេះកាន់សរសេរអក្សរក៏គាត់ចេះដែរចាហើយជាពិសេសបើសិនជាសភៅរឿងគាត់មើលសភៅអញ្ចឹងហើយដោយពួកអ្នកគ្រូមើលឲ្យគាត់ស្ដាប់ហើយអញ្ចឹងទៅពេលគាត់យកមកមើលគាត់អាចអានថាសភៅរឿងហ្នឹងអានដូចយើងអញ្ចឹងក៏ប៉ុន្តែគាត់អត់ចេះសរទេតែគាត់អានបានចាជាអ្នកគ្រូអាចជំរាបបានទេថាធ្វើមិនទៅព្រោះអូនខ្លះក៏អត់ទាន់ចូលសាលាទេតែក៏អាចអានបានតាមការចាំដែលអ្នកគ្រូបរៀនអញ្ចឹងអ្នកគ្រូអាចប្រាប់បានទេថាអ្នកគ្រូធ្វើមិនទៅដើម្បីឲ្យអូនហ្នឹងមានការចាប់បានអានបានអញ្ចឹងពេលនេះគាត់ដូចថាពេលយើងនិទានរឿងគាត់ចាប់បានយើងអង្គុយជុំគ្នាអញ្ចឹងអ្នកគ្រូម្នាក់ក៏ឡើងនិទានរឿងឲ្យគាត់ស្ដាប់ចាដល់ពេលអញ្ចឹងគាត់អាចចាំបានហើយចាព្រោះអីយើងត្រូវការនិទានរឿងយើងត្រូវការកូនក្មេងមកទោះគាត់អត់ចេះកាន់សភៅក៏គាត់អត់ចេះអានក៏គាត់ចាំដែរព្រោះអីយើងនិទានរឿងយើងចាប់ដើមវាមានដើរតួក្នុងរឿងហ្នឹងត្រូវតួកាចតួឆ្លូតអីយើងបញ្ចេញកាយការគ្រប់ទាំងអស់អញ្ចឹងគាត់អាចមានអារម្មណ៍ចាប់បានហើយចាអញ្ចឹងអ្នកគ្រូអាចប្រាប់បានទេបើយើងមើលអំពីសមត្ថភាពកូនក្មេងដែលគាត់ទំតចូលដំបូងរហូតដល់គាត់ចូលបានមួយរយៈគាត់មានការប្រែប្រួលទៅសមត្ថភាពគាត់ចាសមត្ថភាពគាត់មានការប្រែប្រួលច្រើនអូនពេលដែលគាត់ចូលមកមុនដំបូងចាប់ដើមមកដល់គឺយំកាលណាបើសិនជាក្មេងខ្លះឆាប់យំមួយអាទិត្យអ្នកខ្លះទៅកន្លះខែក៏មានដែរហើយពីគាត់ឈប់យំទៅគឺបំរែបំរួលគាត់ហ្នឹងគឺគាត់ចេះជាមួយមិត្តភ័ក្ដិហ្នឹងចូលក្នុងចំណោមហ្នឹងគាត់លែងខ្លាចហើយភ្ញៀវក៏គាត់មិនខ្លាចមិត្តភ័ក្ដិគាត់មិនខ្លាចហើយគាត់មានអារម្មណ៍ក្លាហានគាត់ចង់លេងអីគាត់ចង់អានអីគាត់ធ្វើអ្វីបានតាមចិត្តគាត់ហើយមានការរីកចម្រើនតាំងពីអំណានអានហ្នឹងក៏គាត់រីកចម្រើនតាំងជាភាសាហ្នឹងក៏គាត់រីកចម្រើនទាំងអស់ចាគ្រូនៅនេះបើកពីម៉ោងណាដល់ម៉ោងណាខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង3ចាចាប់មកពេលហ្នឹងទេណាគ្រូចាពីម៉ោង7ព្រឹកដល់ម៉ោង3ហ្នឹងមានញ៉ាំអាហារពេលព្រឹកនិងពេលថ្ងៃត្រង់ហើយនិងពេលល្ងាចញ៉ាំនំចាហើយតាមរយៈពុកម្ដាយដែលគាត់មានការរក្សាពីកូននេះប្រាប់តែគ្រូអីមានតាអូនដូចជាខាងផ្នែកសិភៅរឿងគាត់ទៅផ្ទះទៅគាត់ខ្ចីពួកខ្ញុំទៅគាត់ប្រាប់ថាកូនគាត់ចេះណាយកទៅគាត់ខ្ចីសិភៅពីសាលាយកទៅដល់ផ្ទះអញ្ចឹងកូនគាត់អាចអានឲ្យកូនក្មេងក្នុងភូមិនឹងមើលស្ដាប់ឬមួយនិយាយឲ្យកូនក្មេងក្នុងភូមិនឹងស្ដាប់គាត់មកប្រាប់ខ្ញុំអញ្ចឹងណាចាហើយបើផ្នែកជាអក្សរវិញក៏គាត់ប្រាប់ថាកូនគាត់មកឆ្លាតជាងមុនចាអរគុណច្រើនចាអរគុណច្រើនអងចាខ្ញុំឈ្មោះអ៊ូចបូរ៉ាអូនឃើញមានបាត់ល្ងអត់តែជាមួយអានេះមកនិយាយទៅយើងមេក្រុមនៅទីនេះចាអូនឹកឃើញ
nó mặc kịch chả chả sự việc xưa là mình cha việc xưa ôn cha là mình hiệp vọt để bị toในការមានភាពសហការគ្នាជាមួយនឹងសាលាមត្តេយ្យនេះចា ដំបូងឡើងគឺចំណាប់អារម្មណ៍ខ្ញុំចូលចិត្តអានហ្មងចាខ្ញុំស្រឡាញ់សភៅទាំងអស់ហ្នឹងចូលចិត្តអានដល់ពេលកាលណាខ្ញុំអានចឹងហើយខ្ញុំចង់បដោះឲ្យក្មេងហ្នឹងចូលចិត្តអានចឹងដែរចាព្រោះអីក្មេងៗខ្លះគ្នាអត់ទាន់ចេះអានទេណាដូច្នេះខ្ញុំយកតែអានឲ្យមើលចឹងទៅដល់យូរចឹងទៅគាត់ចង់អានអ្នកដែលគាត់ចេះអានគាត់ចង់អានចឹងខ្ញុំចេះជួយរំលែកពីលោកគ្រូចឹងណាលោកគ្រូតាំងបើបងមានចិត្តចឹងបងអាចជួយដាក់ឲ្យក្មេងចៃបានខ្ញុំថាបានខ្ញុំជួយបានខ្ញុំជួយឲ្យមានកថាការអីអូនណាពួកខ្ញុំស្រឡាញ់ហ្មងស្រឡាញ់ចង់ឲ្យក្មេងមានការចេះដឹងការជួយបងជួយមិនខ្លះទៅជួយនឹងអត់ជួយអីអូនគាត់ថាជួយយកសភៅទៅដាក់នៅផ្ទះចឹងហើយក្មេងមកខ្ចីអញ្ចឹងខ្ញុំកត់ឈ្មោះក្មេងទុកណាដើម្បីកុំឲ្យបាត់សភៅចាខ្ញុំជួយបញ្យល់ក្មេងថាឲ្យអានទៅហើយយកទៅថែសភៅហ្នឹងកុំឲ្យលហែកចាព្រោះសភៅវាជាឃ្លាំងចំណេះដឹងរបស់យើងគ្រប់គ្នាចាហើយក្មេងៗក៏គ្នាអានហើយអត់ដែរឲ្យបាត់ទេចេះយកមកសងអញ្ចឹងវិញអូនណាចាអញ្ចឹងអ្នកមីងធ្វើការលើការឲ្យក្មេងអានសភៅប្រហែលឆ្នាំដែរតែមុនម្ដងពេលនេះខ្ញុំចាប់ដើមអានមុនដំបូងប្រហែលជា3ឆ្នាំហើយបានខ្ញុំជួយឲ្យកូនក្មេងអានរយៈពេលប្រហែល2ឆ្នាំចាដល់ពេលយូរទៅដូចថាខ្ញុំវារវល់ដែរអូនណាចារវល់ដែរអញ្ចឹងក៏សុំតាំងឲ្យលោកគ្រូសុំឈប់ឲ្យលោកគ្រូជួយដាក់កន្លែងផ្សេងទៅព្រោះខ្ញុំជាប់ធ្វើស្រែទៅអីដែរហ្នឹងអូនគ្រាន់ណាខ្ញុំស្រឡាញ់សភៅហ្មងចាចង់ឲ្យកូនក្មួយចេះអានគ្រប់គ្នាចារហូតតាំងពីមានសភៅអានរហូតដល់ពេលនេះថាតាក្មេងៗនៅក្នុងភូមិអ្នកមានយល់ថាមានការរីកចម្រើនមិនខ្លះដែរចាក្មេងៗក្នុងភូមិក្រោយពេលដែលវាចាប់អានសភៅមកកូនក្មេងទាំងអស់ហ្នឹងមានការចេះដឹងច្រើនហើយចង់អានគ្រប់គ្នាចាមុនដំបូងអត់ទាន់ដឹងទេណាអត់ហ៊ានមកខ្ចីនៅមតីខ្ចីត្រឹមផ្ទះខ្ញុំដល់ពេលយូរទៅខ្ញុំចេះប្រាប់ថាឲ្យមកខ្ចីមតីមកព្រោះខ្ញុំឈប់ដាក់ឯអូនណាចាអញ្ចឹងចេះតែមកបន្តទាំងក្មេងទាំងចាស់ចេះតែនាំគ្នាមកខ្ចីមតីគ្រប់គ្នាគេស្រឡាញ់សភៅគ្រប់គ្នាចាគេថាដល់ពេលគេអានទៅគេសប្បាយគេដឹងរបស់អ្វីដែលគេអត់ដឹងគេដឹងតាមរយៈសភៅចាអញ្ចឹងអ្នកមីងមានអ្វីជាការជំរុញទៅកាន់ឪពុកម្ដាយក្មេងៗក្នុងការឲ្យគាត់ជំរុញកូនក្នុងការអានសភៅដើម្បីបណ្ដុះគំនិតចំណេះដឹងខ្ញុំដូចជាអត់មានអីវែងឆ្ងាយគ្រាន់ណាចង់ផ្ដាំផ្ញើឲ្យឪពុកម្ដាយហ្នឹងជួយអានជួយនិទានរឿងអីឲ្យកូនស្ដាប់ទៅដើម្បីឲ្យកូនស្រឡាញ់សភៅចង់អានបន្តទៅទៀតចាចង់ឲ្យកូនក្មេងហ្នឹងឲ្យមានចំណេះដឹងខាងផ្នែកអប់រំនិងផ្នែកសិលធម៌ចាអរគុណអ្នកមីងចាជម្រាបលាអូនចាឈ្មោះអ្នកមីងភាសាទៀតណាឈ្មោះអ្នកមីងទូនាទីអ្នកមីងនៅនេះមានអីដែរខ្ញុំអត់មានទូនាទីអីខ្ញុំជាជននៅក្នុងភូមិអរគុណអ្នកមីងចាអូអរគុណឯងបងបាទអរគុណច្រើនចុះទៅចាបានចេញបានបងចាជំរាបសួរលោកគ្រូបាទជំរាបសួរចង់ឲ្យលោកគ្រូណែនាំឈ្មោះក៏ដូចជាទូនាទីលោកគ្រូបាទខ្ញុំឈ្មោះគឹមណៃជាបណ្ណារចល័តនៅអង្គការស៊ីប៉ាហើយក៏ជាគ្រូទេសផ្នែកបច្ចេកទេសអានរឿងនីតិរឿងចាចង់ឲ្យលោកគ្រូជំរាបបន្តិចសម្រាប់ការអានរឿងនៅទីនេះឲ្យក្មេងៗស្ដាប់ហ្នឹងថាលោកគ្រូយល់ថាក្មេងៗហ្នឹងគាត់ចូលចិត្តទេការអានឲ្យស្ដាប់បាទគាត់ចូលចិត្តព្រោះអីក្មេងៗវាចូលចិត្តរឿងនិទានយើងដឹងហើយថាប្រវត្តិយើងកន្លងមកតាំងពីបុរាណកាលមកពីដើមយើងអត់មានបណ្ណារៈមកនិទានអញ្ចឹងតែយើងមានតាយាយអីនិទានឲ្យស្ដាប់អញ្ចឹងជាទម្លាប់គឺក្មេងៗវាចូលចិត្តរឿងនិទានហ្នឹងតែម្ដងឃើញថាក្មេងៗភាគច្រើនក៏អត់ទាន់ចេះមើលអក្សរទេបាត់ណាក៏អត់ទាន់ចូលរៀនទេតែលោកគ្រូធ្វើបាច់ដើម្បីទាមទារការចាប់អារម្មណ៍ពួកគាត់ឲ្យគាត់ចូលចិត្តស្ដាប់ការនិទានរឿងរបស់លោកគ្រូព្រោះអីយើងការនិទានរឿងគឺយើងត្រូវតែចូលបញ្ចូលសិល្បៈនៃការនិទានវាមានសម្ដីអ្នកនិពន្ធវាមានសម្ដីរបស់តួអង្គអញ្ចឹងកាលណាបើយើងបែងចែកសម្ដីអ្នកនិពន្ធនិងសម្ដីតួអង្គឲ្យដាច់ចែកដាច់ពីគ្នាក្មេងវាអាចសម័យថានេះជាតួកាចនេះជាតួ slot ហើយតើតួ slot នឹងទីចុងបញ្ចប់វាទទួលបានផលយ៉ាងម៉េចហើយតួកាចនឹងលទ្ធផលវាទទួលយ៉ាងម៉េចទីចុងបញ្ចប់គឺតួ slot តែងតែទទួលជ័យជំនះលើតួកាចអញ្ចឹងយើងដឹងហើយថាកុមារវាចូលចិត្តអ្វីដែលជ័យជំនះវាមិនចូលចិត្តអ្វីដែលបរាជ័យកន្លែងហ្នឹងដែលជាចំណុចដែលធ្វើឲ្យវាចូលចិត្តចាឃើញ
ថានៅក្នុងនោះបន្ទាប់ពីលោកគ្រូនិទានរឿងហើយអីហើយឪពុកម្ដាយក្មេងៗពេលខ្លះឃើញគាត់តែខ្ចីសភៅទៀតថាតើភាគច្រើនគាត់ខ្ចីសភៅប្រភេទណាទៅគឺតាមការពិតគាត់ត្រូវខ្ចីសភៅប្រភេទណាដែលជាកម្រិតស្របទៅនឹងអាយុរបស់កូនគាត់យើងបានបណ្ដុំបណ្ដាលអ្នកគ្រូនៅកន្លែងនេះដើម្បីឲ្យគាត់ជួយឪពុកម្ដាយដើម្បីឲ្យបញ្យល់ឪពុកម្ដាយថាតើអ្នកត្រូវខ្ចីសភៅបែបម៉េចដើម្បីយកទៅឲ្យកូនអ្នកហើយតើអ្នកអាចអានសភៅបែបម៉េចឲ្យកូនអ្នកដើម្បីឲ្យកូនអ្នកទទួលបានចំណេះដឹងផងទទួលបានការសប្បាយផងអញ្ចឹងធ្វើអញ្ចឹងដើម្បីឲ្យកូនអ្នកអនាគតកាលគឺគេស្រឡាញ់ការអានហើយគេស្រឡាញ់សភៅចាឃើញថាកូនសិស្សដែលគាត់មកអានសភៅនៅទីនេះខ្ញុំតាមការសង្កេតទៅឃើញគាត់មួយចំនួនគឺថាកម្រិតនៃការចេះដឹងគាត់គឺខុសគ្នាអាយុក៏អញ្ចឹងដែរខុសគ្នាលោកគ្រូមានការបែងចែករបៀបម៉េចទៅក្នុងការបរៀនពួកគាត់តាមការពិតទៅយើងពេលដែលយើងមកយើងត្រូវមើលក្រុមគោលដៅដែលត្រូវទទួលផលពីយើងថាតើក្មេងកម្រិតដែលទាបបំផុតវាមានប្រមាណហើយក្មេងដែលកម្រិតដែលខ្ពស់បំផុតវាមានប្រមាណឧទាហរណ៍បើក្មេងកម្រិតដែលទាបបំផុតវាមានច្រើនជាងក្មេងកម្រិតដែលខ្ពស់បំផុតបានន័យថាយើងត្រូវសម្របទៅតាមក្មេងកម្រិតដែលទាបបំផុតព្រោះក្មេងកម្រិតខ្ពស់បំផុតក៏គេអាចទទួលយកអាកម្រិតទាបនឹងបានដែរគ្រាន់តែជាស្ទើររបស់គេបន្តិចប៉ុន្តែក៏គេមានលទ្ធភាពអាចទៅស្វែងយល់ដោយខ្លួនឯងតែចំពោះក្មេងដែលទូចគឺត្រូវតែជួយគេឲ្យព្រោះគេអត់ទាន់មានលទ្ធភាពទៅស្វែងយល់ដោយខ្លួនឯងបានទេត្រូវឲ្យបណ្ណារៈជាអ្នកសម្របសម្រួលដើម្បីឲ្យគេឈានទៅរកការស្វែងយល់បានហ្នឹងណាគេថាយើងត្រូវសម្របទៅឲ្យក្មេងតូចច្រើនជាងក្មេងធំចាតាមបទពិសោធន៍លោកគ្រូបណ្ណារៈផ្ទាល់ថាតើក្មេងៗដែលគាត់មកចាប់ផ្ដើមមកអានសភៅនៅទីនេះឬជាការស្ដាប់រឿងនិទានពីលោកគ្រូអញ្ចឹងភាពរីកចម្រើនរបស់គាត់យ៉ាងម៉េចដែរអីលោកគ្រូយើងឃើញថាយើងបានទទួលព័ត៌មានត្រឡប់ពីឪពុកម្ដាយរបស់គេនិយាយថាពេលដែលអត់ទាន់មានបណ្ណាល័យនៅកន្លែងនេះអត់ទាន់មានបណ្ណារៈមកជួយគឺកូនគេរៀនអត់សូវប្រកែទេពេលដែលកូនគេអត់ចូលចិត្តអានកូនគេរៀនអត់សូវប្រកែទេតែពេលដែលកូនគេចាប់ផ្ដើមចូលចិត្តអានគឺកូនគេរៀនពូកែអញ្ចឹងយើងចាប់ផ្ដើមយល់ថាអក្សរសាស្ត្រវាជាចំណុចខ្លាំងបំផុតសម្រាប់កុមារបើកុមារនឹងចូលចិត្តសៀវភៅគឺកុមារនឹងចូលចិត្តអានកុមារនឹងបានស្ដាប់រឿងនិទានច្រើនគឺកុមារនឹងឆ្លាតបានន័យថាគ្រូពន្យល់អីមកគេស្ដាប់ពាក្យបានច្រើនគេយល់បានច្រើនគេធ្វើអ្វីត្រូវតែកុមារដែលមិនទទួលបានការអានច្រើនទេកុមារនឹងអត់សូវចេះពាក្យច្រើនទេអញ្ចឹងគ្រូពន្យល់ទៅជួនកាលគ្នាស្ដាប់អត់បានមិនដឹងទៅគេថាមិនទេហើយក្មេងយើងឃើញថាក្មេងតូចសងៃនៅកន្លែងនេះគឺក្មេងអាយុតូចក៏ប៉ុន្តែបញ្ញារបស់គេវាឡើងលើអាយុរបស់គេទៅទៀតដោយសារតែគេបានទទួលការអប់រំតាំងពីគេនៅតូចបាននេះគេនិយាយឆ្លើយឆ្លងជាមួយមនុស្សធំនឹងបានច្រើនជារៀងរាល់ថ្ងៃអញ្ចឹងអាបំណិនផ្នែកភាសារបស់គេនឹងកាន់តែខ្លាំងទៅឃើញបិទតែគេមិនទាន់ចេះអានមិនទាន់ចេះសរសេរប៉ុន្តែពីអ្វីដែលយើងនិយាយទៅគឺគេស្ដាប់បានហើយគេអាចឆ្លើយមកយើងវិញបានអាហ្នឹងគេហៅបំណិនផ្នែកភាសាជាមូលដ្ឋានគ្រឹះមួយសម្រាប់ឲ្យគេរៀនពូកែសំខាន់ណាស់អាហ្នឹងឃើញថាមិញនេះមានតាំងពីពុកម្ដាយមួយចំនួនអង្គុយកំដរកូនរៀនថែមទៀតផងតើលោកគ្រូអាចជំរាបបានថាហេតុអីដែរបានជាពួកគាត់ចូលចិត្តឲ្យកូនមកអានសភៅមកអីចឹងមកកំដរកូនថែមទៀតកាលពីដើមឡើយគេអត់តន់យល់ទេរហូតដល់គេមកនិយាយប្រាប់គេមកនិយាយសួរខ្ញុំថាលោកគ្រូអត់ស្ដាយសភៅទេលោកគ្រូកូនខ្ញុំអត់តន់ចេះអានហ្មងហេតុអីក៏លោកគ្រូឲ្យវាទៅបើកមើលអញ្ចឹងមិនខ្លាចលហែកទេបានយើងចាប់ផ្ដើមបញ្យល់គេថាកូនអ្នកចាប់ផ្ដើមចេះអានតាំងពីអាយុ6ខែមកម្លេះប៉ុន្តែគ្រាន់តែអ្នកមិនដឹងថារបៀបអានរបស់គេយ៉ាងម៉េចចឹងបានយើងចាប់ផ្ដើមបញ្យល់គេថាក្មេងអាយុ6ខែគេអានបែបម៉េចក្មេងអាយុ1ឆ្នាំគេអានបែបម៉េចក្មេងអាយុ3ឆ្នាំឡើងទៅគេអានបែបម៉េចហើយក្មេងអាយុចាប់ពីចេះអក្សរទៅគេអានបែបម៉េចក្មេងដែលចាប់ពីអាយុដែលមិនទាន់ចេះអក្សរគឺគេអានក្នុងលក្ខណៈមួយស្ងៀមស្ងាត់បានន័យថាគេបើកសៀវភៅមួយគេចង់អារម្មណ៍ទៅលើសៀវភៅចឹងគេចាប់ផ្ដើមអានហើយតែយើងមិនឮថាគេអានថាម៉េចទេប៉ុន្តែគេចាប់ផ្ដើមអានហើយគេអានមួយទំព័រហើយគេបើកទៅមួយទំព័រទៀតគេផ្ចង់ទៀតគេបើកទៅទៀតរហូតដល់ចប់សភៅមួយគេទៅទាញសភៅមួយយកមកទៀតអញ្ចឹងបាននេះដំណើរការនៃការអានរបស់គេគឺអានទៅតែយើងអត់ដឹងថាគេអានហើយប៉ុន្តែគេអានហើយចំពោះក្មេងនេះគេចេះអក្សរគឺគេបញ្ចេញសំឡេងឲ្យយើងដឹងថាគេអានហើយគេវាមានលក្ខណៈពីរបែបណាមួយក្មេងមិនទាន់ចេះអក្សរគេអានរបៀបរបស់គេផ្សេងមួយទៀតក្មេងដែលចេះអក្សរគេអានរបៀបរបស់គេផ្សេងចាលំនឹងនៃការអានរបស់កុមារកាលណាកុមារនឹងអានសៀវភៅបានល្អដោយមិនបាច់ចាំប្រឹងបានន័យថាកុមារនឹងឈានពីការអានកំសាន្តសប្បាយរហូតទៅដល់ការអានសៀវភៅដែលទាញយកចំណេះដឹងបើសិនជាយើងមិនឲ្យគេអានពីអាសៀវភៅកំសាន្តសប្បាយឲ្យបានច្រើនទេគេមិនអាចឈានទៅរកការអានទាមទារយកចំណេះបានដឹងបានទេព្រោះសៀវភៅអានដើម្បីកំសាន្តសប្បាយគឺគេប្រើអារម្មណ៍រវើរវាយសៀវភៅដែលអានទាមទារយកចំណេះដឹងគឺគេត្រូវការប្រើបញ្ញាដើម្បីគិតអញ្ចឹងបើសិនជាreflect នៃការប្រកបអក្សររបស់គេនៅជួបបញ្ហាគេអត់ចង់អានសៀវភៅឯកសារទេគេអត់ចង់អានសៀវភៅមេរៀនទេពីព្រោះគេពិបាកប្រកបណាស់តែបើសិនជាគេអានសៀវភៅរឿងគឺគេចូលចិត្តទោះបីគេប្រកបរឿងយឺតបន្តិចក៏នៅតែគេចូលចិត្តដែរព្រោះគេចង់ដឹងថាទីបញ្ចប់តួអង្គហ្នឹងវាយ៉ាងម៉េច
ចឹងបានជាកុមារពីការអានកំសាន្តសប្បាយឈានទៅរកការអានទាមទារយកចំណេះដឹងបាទបើយើងមិនឲ្យកុមារអានកំសាន្តសប្បាយទេគឺកុមារមិនអាចចាប់ទៅយកការអានទាមទារយកចំណេះដឹងបានទេហើយការអានកំសាន្តសប្បាយគឺចាប់ផ្ដើមពីកុមារតូចគឺមានឪពុកម្ដាយនឹងឯងជាអ្នកសម្របសម្រួលផ្ទាល់ព្រោះនៅផ្ទះជាឱកាសល្អណាស់សម្រាប់ម្ដាយហើយនឹងកូនឪពុកហើយនឹងកូននឹងទំនាក់ទំនងគ្នាតាមរយៈសៀវភៅជាស្ពានជាឧបករណ៍មួយសម្រាប់ធ្វើឲ្យមនោសញ្ចេតនាឪពុកម្ដាយនឹងវិញចូលជាមួយកូនដោយសារតែសៀវភៅនឹងឯងចា៎អញ្ចឹងជាបទពិសោធន៍របស់លោកគ្រូតើលោកគ្រូយល់ថាអ្វីទៅជាចំណុចផ្ទះប្រហែលរបស់ឪពុកម្ដាយក្នុងការមិនជំរុញកូនឲ្យអានសៀវភៅការធ្វើប្រហែលរបស់គាត់រហូតដល់ប្រជាជននៅសហគមន៍យើងពីដើមឡើយកុំថាឡើយដល់គាត់មិនជំរុញឲ្យកូនអានសូម្បីតែសៀវភៅសម្រាប់គាត់ដែលគាត់ទុកទៀបបន្តិចណាកូនគ្រាន់តែទៅប៉ះបន្តិចគឺគាត់ស្រែកឡើងផ្លត់មកអញ្ចឹងធ្វើឲ្យអារម្មណ៍កុមារនឹងវាថាសៀវភៅគឺជាសត្រូវរបស់វាអញ្ចឹងយើងទម្លាប់ប្រាប់គាត់ថាអ្នកទុកសៀវភៅឲ្យជិតដៃទោះបីសៀវភៅរបស់អ្នកក៏ដោយសៀវភៅរបស់កូនក៏ដោយពេលកូនចាប់សៀវភៅខុសកម្រិតគឺអ្នកត្រូវជួយសម្របសម្រួលកូនមិនគួរស្ដីឲ្យកូនទេឧទាហរណ៍សៀវភៅទស្សនាវដ្តីគាត់ចូលចិត្តអានគាត់ខ្ចីទៅគាត់ដាក់នៅកន្លែងសាឡុងកន្លែងអីស្រាប់ដល់ពេលកូនវាទៅយកអញ្ចឹងទៅគាត់ភ័យគាត់ខ្លាចលហាយធ្វើគេគាត់ស្ដីឲ្យកូនអញ្ចឹងណាយើងចាប់ផ្ដើមបញ្យល់គាត់ឥឡូវគាត់យល់ហើយគាត់ដឹងថាសហគមន៍នេះគាត់ដឹងថាកូនគាត់ស្រឡាញ់សៀវភៅគឺក៏ដោយសារតែគាត់ដែរបើមិនជាគាត់ធ្វើមិនស្រួលគឺកូនគាត់ខ្លាចសៀវភៅតែម្ដងអាហ្នឹងវាមានប្រយោជន៍អញ្ចឹងគ្រូអាចបង្ហាញបានទេថាចំណុចណាខ្លះដែលត្រូវឪពុកម្ដាយត្រូវធ្វើដើម្បីជំរុញកូនឲ្យចាប់អារម្មណ៍ទៅលើការអានសៀវភៅទី1គឺបើសិនជាឪពុកម្ដាយមានលទ្ធភាពគួរទិញសៀវភៅយកមកដាក់នៅក្នុងតុនៅលើធ្នើតុកសាឡុងហើយបើសិនជាយើងអត់មានបណ្ណាល័យនៅក្នុងផ្ទះណាយើងដាក់នៅលើធ្នើតុកសាឡុងហ្នឹងឲ្យបានច្រើនទៅពេលកូនចូលទៅយកសៀវភៅឧទាហរណ៍បើកូនទៅយកសៀវភៅណាខុសកម្រិតនីវ៉ូរបស់វាឪពុកម្ដាយជួយសម្របសម្រួលកូនថាកូនឯងមើលអានេះបានត្រូវនឹងកូនឯងអញ្ចឹងណាកូនឯងបាច់មើលអានេះវាខ្ពស់ពេកអញ្ចឹងណាហើយយើងអាចហៅកូនមកយើងអាចគៀកកវាយើងអាចអោបវាបដៅយើងបើកសៀវភៅហើយយើងនិយាយជាមួយកូនមិនបាច់ចាំទៅអាននៅរឿងឲ្យវាស្ដាប់ទេគ្រាន់តែនិយាយថាសៀវភៅវាមានសម្រាប់កូនឯងអាសាអានទៅកូនឯងចេះទៅកូនឯងទៅរៀនពូកែប៉ុណ្ណឹងគឺដំបូន្មានរបស់ឪពុកនឹងហើយឬក៏ម្ដាយនឹងហើយមានឧបករណ៍សៀវភៅនៅក្នុងដៃរបស់គាត់ផងធ្វើឲ្យអាមនោសញ្ចេតនាឪពុកម្ដាយហើយកូនគឺវាវិញជួងនេះហើយធ្វើឲ្យកូននឹងស្រឡាញ់សៀវភៅតែម្ដងហើយចាប់ផ្ដើមអានតែម្ដងហើយឪពុកម្ដាយត្រូវទៅជួយកូនបើឪពុកម្ដាយមិនជួយកូនទេកុំចង់ឲ្យខ្លួនឯងត្រូវតែអានជាគំរូឲ្យកូនហើយត្រូវតែព្យាយាមមើលកូនថាកូនយើងអានអក្សរបាននៅប្រកបអក្សរល្អនៅបើមិនល្អត្រូវជួយគេតទៅទៀតហើយខ្ញុំគាត់តែចង់ទាញអារម្មណ៍ឪពុកម្ដាយទាំងឡាយថាបើកូនអ្នកមិនពូកែអានទេកូនអ្នកក៏រៀនមិនពូកែដែរចា៎បាទអញ្ចឹងលោកគ្រូអាចជំរាបបានទេថាតើក្នុងការជំរុញថាឲ្យកូនក៏ដូចជាឪពុកម្ដាយមានការអាននៅផ្ទះបន្ថែមព្រោះត្រូវការយកសៀវភៅទៅផ្ទះអានជួយការខ្ចីយកទៅទុកចោលចឹងលោកគ្រូគិតថាត្រូវធ្វើយ៉ាងម៉េចទៅក្នុងការយកសៀវភៅទៅដល់ផ្ទះហើយនិងការបរៀនកូនអានជាពិសេសនៅពេលយប់មុនចូលគេអញ្ចឹងយើងអានឲ្យកូនស្ដាប់អញ្ចឹងវាមានថាយ៉ាងបាទយើងចង់ដឹងថាពេលដែលគាត់យកទៅសៀវភៅហ្នឹងយើងចង់ដឹងថាគាត់អានឬមិនអានយើងជាបណ្ណារៈឬក៏យើងជាអ្នកនៅធ្វើការនៅក្នុងហ្នឹងគឺយើងដឹងហើយសៀវភៅហ្នឹងវាមានចំណងជើងអីហើយខ្លឹមសាររឿងឬក៏ខ្លឹមសារសៀវភៅហ្នឹងវាមិនយើងដឹងហើយអញ្ចឹងយើងគ្រាន់តែសួរគាត់ចោះថាសៀវភៅហ្នឹងយ៉ាងម៉េចដែរហើយថាតើអានទៅល្អមើលទេល្អស្ដាប់ទេហើយចុះតួអង្គហ្នឹងយ៉ាងម៉េចដែរកាលណាបើសិនគាត់បានអានគឺគាត់ឆ្លើយមកតែម្ដងតែបើគាត់មិនបានអាននេះគឺគាត់ឆ្លាតចេញអញ្ចឹងយើងដឹងថាគាត់យកសៀវភៅទៅអត់អានគាត់គ្រាន់តែយកទៅទុកទេអញ្ចឹងជាចុងក្រោយក្នុងនាមគ្រូជាបណ្ណារៈមើលថែការអានការបានន័យថាបដោះស្មារតីការអានក៏ដូចជាចំណេះដឹងផ្សេងៗសម្រាប់កុមារទូចៗនៅទីនេះផ្ទាល់តែលោកគ្រូមានអ្វីជាការផ្ដាំផ្ញើទៅដល់មេដាបេដាក៏ដូចជាក្មេងៗទេចា៎ហ្នឹងហើយយើងចង់ជាពិសេសយើងចង់ផ្ដាំផ្ញើទៅដល់មេដាបេដាដើម្បីបើសិនជាអ្នកចង់បានមរតករស់ដែលល្អបំផុតសម្រាប់អ្នកទៅថ្ងៃអនាគតទៅពេលដែលអ្នកចាស់អ្នកត្រូវតែសាងមរតករស់ឲ្យបានល្អគឺជំហានដំបូងគឺអ្នកត្រូវតែទម្លាប់កូនអ្នកឲ្យអានសៀវភៅតាំងពីនៅតូចជាពិសេសអ្នកត្រូវនិទានរឿងណាល្អឲ្យកូនស្ដាប់ព្រោះនៅក្នុងរឿងអក្សរសិល្ប៍ខ្មែរយើងគឺបង្កប់ទៅដោយការអប់រំហើយជាស្រេចយើងមិនបាច់ចាំថាកូនអាក្រក់កូនល្អកូនយ៉ាងម៉េចទេគ្រាន់តែយើងរឿងអាននៅរឿងមួយឲ្យកូនស្ដាប់គឺកូននឹងវាវិនិច្ឆ័យខ្លួនវាបាត់ហើយថាអ្នកដែលប្រព្រឹត្តអំពើល្អថាទទួលបែបម៉េចហើយអ្នកដែលប្រព្រឹត្តអំពើអាក្រក់ដែលទទួលបែបម៉េចថាតើវាត្រូវយកអំពើណាមួយដើម្បីមកដាក់ខ្លួនវាអាហ្នឹងជាប្រសិទ្ធភាពល្អណាស់គឺការអប់រំតាមរយៈអក្សរសិល្ប៍ខ្ញុំសូមផ្ដាំអញ្ចឹងថាបើសិនជាកូនអ្នកអប់រំបានតាមរយៈអក្សរសិល្ប៍បានល្អហើយគឺអ្នកប្រុងថាអនាគតគឺមរតករបស់អ្នកគឺល្អហើយគឺកូននឹងចេះដឹងគុណឪពុកម្ដាយហើយចេះមានសុជីវធម៌ចេះជាពលរដ្ឋល្អនៅក្នុងសង្គមគឺត្រូវតែអប់រំគេតាំងពីតូចតាមរយៈសៀវភៅនោះគឺចាំបាច់ណាស់
ពីព្រោះសភៅមួយក្បាលអ្នកសរសេរគេមុននឹងដាក់មកគឺគេពិនិត្យពិច័យខ្លាំងណាស់តើសភៅហ្នឹងវាមានខ្លឹមសារបែបម៉េចវាអប់រំមនុស្សទៅរកអ្វី ចឹងកាលណាបើយើងគ្រាន់តែអានសភៅនឹងមកក្បាលឲ្យកូននឹងស្ដាប់បាននេះដូចជាយើងកំពុងតែអប់រំកូនចឹង ចាអរគុណច្រើនលោកគ្រូចាអរគុណចាបាទណាចាគឺស្ដីបងបាទសួស្ដីចាចង់ឲ្យបងប្រាប់ណែនាំឈ្មោះក៏ដូចជាទូរទស្សន៍បងបាទខ្ញុំបានឈ្មោះហឹមចានីហើយទូរនីតិខ្ញុំជាបណ្ណារៈហើយមានទូរនីតិមួយទៀតជាគ្រូទេសផ្នែកអានរឿងនិទានរឿងអញ្ចឹងបងទទួលខុសត្រូវជាគ្រូទេសហ្នឹងសម្រាប់ក្មេងៗប៉ុណ្ណាដែរ និយាយទៅគឺទូទៅតែម្ដងបងមិនថាទូចមិនថាធំទេណាចាដែលមកចូលរួមហ្នឹងចាបាទអញ្ចឹងតាមការសង្កេតរបស់បងផ្ទាល់ថាតើក្មេងៗដែលគាត់មកទីនេះគាត់ចូលចិត្តអានសភៅឬក៏គាត់យកមកមើលរូបឬក៏គាត់ចូលចិត្តធ្វើគំនូរអ្វីជាចំណុចរបស់គាត់ជាទូទៅវាមានចំណុចច្រើនសំខាន់គឺយើងជាបណ្ណារៈយើងគួរតែចាប់អារម្មណ៍ដំបូងផុតគឺយើងតែងតែអានរឿងគាត់ស្ដាប់បន្ទាប់ពីយើងអានរួចហើយគាត់នឹងមកមើលសភៅយើងហើយក្មេងដែលគាត់ចេះគាត់នឹងអានអញ្ចឹងណាហើយសំខាន់អ្វីដែលយើងអានហ្នឹងគឺយើងត្រូវចេះលើកដាក់សំឡេងតាមតួអង្គមានពាក្យពោលសម្ដីតួអង្គអញ្ចឹងទៅក្មេងនឹងចាប់អារម្មណ៍សម្រាប់ក្មេងដែលចេះហើយក្មេងដែលគាត់មិនទាន់ចេះអានគាត់អាចមើលរូបហ្នឹងហើយគាត់ក៏អាចនិយាយឆ្លើយឆ្លងមួយគ្នាគាត់បានដែរបាទចាព្រោះអញ្ចឹងបើតាមតែមើលទៅក្មេងៗភាគច្រើនមួយចំនួនធំពេលដែលចូលដំបូងគាត់ជាមានការអៀនខ្មាស់អីចឹងខ្លាចអីចឹងតើបងជាក្នុងនាមបងជាគ្រូបណ្ណារៈអញ្ចឹងមើលគ្រូទេសអីចឹងតើបងមានវិធីសាស្ត្រយ៉ាងណាទៅក្នុងការបរិញ្ញាគាត់ដូចជាណែនាំគាត់ធ្វើឲ្យគាត់ផ្សំទៅនឹងបរិយាកាសនៅក្នុងការរៀននៅទីនេះបាទសំខាន់ផុតក្នុងនាមយើងជាបណ្ណារៈបើសិនជាក្មេងគាត់មានការខ្មាស់អៀនគាត់ហ៊ានចូលលេងជាមួយក្មេងៗគ្នាគាត់សំខាន់គឺយើងជាបណ្ណារៈខ្លួនយើងហ្នឹងយើងត្រូវធ្វើខ្លួនហ្នឹងជាក្មេងដែរអញ្ចឹងណាបានន័យថាយើងធំមែនប៉ុន្តែអត្តចរិតគឺក្មេងយើងទៅនិយាយលេងសើចអីមួយគាត់ធម្មតាអូសទាញគាត់ម្ដងតិចថ្ងៃក្រោយទៅគាត់លេងខ្លាចហើយសំខាន់គឺយើងតំណែងមួយគាត់មុនព្រោះក្មេងគាត់មានការខ្មាស់អៀនគាត់ហ៊ាននេះហើយគាត់ក៏ហ៊ាននិយាយមួយយើងដែរលុះត្រាតែយើងមនុស្សធំតែនិយាយគាត់បានគាត់ហ៊ាននិយាយមួយយើងមុនចាបាទអញ្ចឹងបន្ទាប់ពីយើងមិនស៊ាំភាពទស្សនាជាមួយគាត់ហើយថាតើទទួលបានលទ្ធផលអីខ្លះទេពីគាត់នៅពេលដែលយើងបានផ្សំគាត់រួចហើយគឺគាត់ហ៊ានគាត់ក្លាហានគាត់អាចជួយការងារយើងបានគ្រប់បែបពេលខ្លះគ្រាន់តែឃើញឡានយើងមកអញ្ចឹងគាត់ជួយរៀបចំកាទេរៀបចំអីពេលខ្លះទៀតគាត់ជួយសម្របសម្រួលដូចជាជួយដាក់សភៅឲ្យក្រុមការងារគាត់អញ្ចឹងណាមើលតគ្នាដោយសារសំខាន់គឺខ្ញុំជាអ្នកប្រាប់គាត់ថាតើយើងគួរមើលសភៅបែបម៉េចអញ្ចឹងទៅហើយមួយទៀតនៅពេលដែលយើងមើលយើងចែកគ្នាជាក្រុមកុំដណ្ដើមគ្នាដើម្បីកុំឲ្យសភៅហ្នឹងវាលហែកបើសិនជាលហែកថ្ងៃក្រោយទៅយើងនឹងគ្មានសភៅសម្រាប់គាត់តទៅទៀតទេបាទចាអញ្ចឹងយើងត្រូវគ្រប់គ្រងយ៉ាងម៉េចទៅសម្រាប់ក្មេងៗព្រោះធម្មតាគឺពាក្យតែក្មេងៗគឺពិបាកក្នុងការគ្រប់គ្រងខ្លាំងជិះបងមានវិធីសាស្ត្រអីក្នុងការគ្រប់គ្រងសម្រាប់វិធីសាស្ត្រនៃការគ្រប់គ្រងគាត់គឺចង់ឲ្យគាត់នឹងចេះសហការគ្នាក្នុងក្រុមមួយចង់ឲ្យគាត់មានប្រធានក្រុមមួយចឹងតំណាងចឹងទៅម្នាក់ហ្នឹងគាត់ចេះជួយការងារបានន័យថាឲ្យគាត់មើលការខុសត្រូវក្នុងក្រុមនឹងមួយតំណាងក្មេងនឹងគាត់ទោះគាត់ទូចក៏ដោយធំក៏ដោយពេលខ្លះមិនមែនថាសម្រាប់តែក្មេងធំទេដែលគាត់ចេះគ្រប់គ្រងកន្លែងក្រុមរបស់គាត់ពេលខ្លះក្មេងទូចគាត់អាចជួយបានគាត់ថាសំខាន់គឺការតំណែងយើងនិយាយកាន់ទៅគាត់ហើយអ្វីដែលយើងនិយាយហ្នឹងគឺវាថាធ្វើម៉េចឲ្យវាមានភាពតំណែងវាមានវិញ្ញាណសិលធម៌វិជ្ជាជីវៈកុំគំរោះគំរើយដាក់គាត់បើសិនជាយើងគំរោះគំរើយដាក់គាត់នឹងមានអារម្មណ៍មួយថាដូចជាមិនសូវសប្បាយចិត្តហើយបើសិនជាយើងចាត់តាំងគាត់ឲ្យគាត់ធ្វើហ្មងគាត់អត់សូវសប្បាយចិត្តទេបើសិនជាយើងឲ្យគាត់ជួយយើងជាលក្ខណៈប្រយោលយើងអត់មានប្រាប់ថាអូនឯងត្រូវតែធ្វើចេះអត់ទេនិយាយថាអូនឯងបើសិននេះអូនឯងអាចជួយមើលកន្លែងហ្នឹងផងណាអញ្ចឹងក្មេងហ្នឹងគាត់នឹងជួយគាត់ដឹងថាយើងបានវាថាឲ្យគាត់ធ្វើឯងគាត់ដឹងទេបាទអញ្ចឹងលោកគ្រូបណ្ណារៈថាក្នុងគ្រូបណ្ណារៈហើយគ្រូទេសទៀតតែលោកគ្រូមានការចូលរួមចំណែកអ្វីខ្លះក្នុងការគេហៅថាជួយជំរុញទៅខាងឪពុកម្ដាយឲ្យជួយជំរុញកូនក្នុងការមកអានសភៅបន្ថែមដើម្បីជួយជំរុញឪពុកម្ដាយឲ្យគាត់ជំរុញកូនគាត់មកអានសភៅហ្នឹងសំខាន់ផុតនៅពេលដែលយើងទៅភូមិមួយយើងសហការមួយអាជ្ញាធរមូលដ្ឋានដើម្បីឲ្យអាជ្ញាធរគាត់ជួយផ្សព្វផ្សាយទៅឪពុកម្ដាយព្រោះគាត់ជាអ្នកវាថាចាប់ផ្ដើមដំបូងផុតបាទបន្ទាប់ពីគាត់បានផ្សព្វផ្សាយគាត់យល់ដឹងពីសារៈប្រយោជន៍នៃការអានហើយនៅពេលហ្នឹងក្មេងៗមកម្ដាយគាត់ចូលរួមអញ្ចឹងខ្ញុំមករាល់សប្ដាហ៍ថ្ងៃពហុ
ចឹងសប្តាហ៍ក្រោយនៅពេលដែលឃើញឡានខ្ញុំតែងតែប្រាប់ម្ដាយគាត់ថាបើសិនជាអ៊ំមីងពូឃើញឡានខ្ញុំសូមជួយឲ្យកូនមកចូលរួមមួយខ្ញុំផងព្រោះថាកម្មវិធីខ្ញុំវាមានកម្មវិធីផាត់ពណ៌គូរូបអាចខ្ចីសភៅយកទៅផ្ទះអានបានបាទ ចាអរគុណច្រើន បាទ លោកគ្រូចា បាទ អរគុណលោកគ្រូចាន់នី បាទ ចាស្វាគមន៍ប្រិយមិត្តទស្សនិកជនមកកាន់កម្មវិធីការអានសៀវភៅប្រចាំសប្តាហ៍របស់ប៉ុស្តិ៍ព័ត៌មានម្ដងទៀតចាស្វាគមន៍ប្រិយមិត្តទស្សនិកជនមកកាន់កម្មវិធីការអានសៀវភៅប្រចាំសប្តាហ៍របស់ CNC ចានៅក្នុងសប្តាហ៍នេះយើងលើកយកប្រធានបទទាក់ទិនទៅនឹងការធ្វើយ៉ាងណាឲ្យកូនក្មេងទូចៗចាមានចំណាប់អារម្មណ៍ទៅលើការអានសៀវភៅហើយចង់ដឹងថាតើសកម្មភាពនៃការចូលចិត្តអានសៀវភៅយ៉ាងណានោះសូមទស្សនាទាំងអស់គ្នាជាមួយនឹងកម្មវិធីយើងខ្ញុំចាទស្សនិកជននៅពេលនេះសូមពេលសម្រាប់ទៅសិនហើយនៅវគ្គក្រោយលោកអ្នកនឹងបានទស្សនាជាបន្តដោយជួបជាមួយនឹងកិច្ចសម្ភាសជាមួយនឹងលោកគ្រូបណ្ណារៈនៅទីនេះបន្តតែម្ដងចាគណៈនេះសូមពេលសម្រាប់ទៅសិនចាទស្សនិកជនថាតើបងទៀតចាស្វាគមន៍ទស្សនិកជនជាបន្តហើយនៅក្នុងវគ្គនេះលោកអ្នកនឹងបានជ្រាបនៅបទសម្ភាសន៍ទាក់ទិនទៅនឹងតើអ្វីជាវិធីសាស្ត្រក៏ដូចជាការជំរុញឲ្យក្មេងៗកុមារតូចៗចូលចិត្តក្នុងការអានសៀវភៅចាសូមជួបជាមួយនឹងកិច្ចសម្ភាសន៍ជាមួយនឹងលោកគ្រូបណ្ណារៈនៅទីនេះបន្តតែម្ដងចាទស្សនិកជនសម្រាប់ការទស្សនាកម្មវិធីការអានប្រចាំអាឡូ1 2 3អត់ទេចង់និយាយថាទស្សនិកជនចាខ្យល់ឲ្យគាត់ទៅបាទ1 2 3អត់អីខ្យល់ចាទស្សនិកជនសម្រាប់កម្មវិធីការអានសៀវភៅប្រចាំសប្តាហ៍របស់ CNC ក្នុងសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់ផងដែរហើយនៅសប្តាហ៍ក្រោយយើងនឹងនាំយកនៅប្រធានបទថ្មីៗនឹងជម្រាបជូនទស្សនិកជនជាបន្តទៀតគណៈនេះសូមអរគុណនិងសូមគោរពលាចូលមកអត់ដល់ទេហ៎